លេខទូរស័ព្ទខ្មែរពិតជាបង្កើត Gmail លេងបានមែនអត់នេះលេខទូរស័ព្ទច្រើនមែនតើខ្ញុំ verify វាដំណើរការធម្មតា Gmail មួយនេះខ្ញុំទៅតែបង្កើតបានមិនទេគ្នាសើចច្រឡំទេវីដេអូនេះខ្ញុំនឹងនាំគ្នាយើងទៅស្រាយបំភ្លឺទៅលើចងល់មួយដែលមានគ្នាយើងសួរច្រើនមែនតើតទៅទៅនឹងសំណួរនេះក៏ដូចជាខ្ញុំមានមិត្តភក្តិដែលគាត់ធ្វើការរកស៊ីទៅលើផ្នែកនេះហើយគាត់សួរនាំដែរថាហេតុអីបាន Gmail ហើយបង្កើតលែងបានមានមូលហេតុអីចឹងណាលោយើងដឹងទៅអញ្ចឹងចំណុចទី1ដែលខ្ញុំគិតហ្មងគឺតកតងទៅនឹងលេខទូរស័ព្ទបញ្ហាលេខទូរស័ព្ទចឹងណាខ្ញុំឲ្យគាត់ទៅ check មើលឡើងវិញថាតើលេខទូរស័ព្ទហ្នឹងគឺជាលេខទូរស័ព្ទដែលពិតជាថ្មីមែនអត់អីចឹងណាគាត់ថាទូរស័ព្ទលេខទូរស័ព្ទទើបតែបង្កើតទេដោយសារមូលហេតុអីលេខទូរស័ព្ទនៅស្រុកខ្មែរយើងគឺវាអាចមានប្រភេទពពួក recycle មានលេខគេឈប់ប្រើហើយគេយកមកប្រើឡើងវិញប៉ុន្តែលេខទូរស័ព្ទហ្នឹងគឺអាចមានករណីមួយគឺគេធ្លាប់បង្កើតនៅ Gmail រួចមកហើយអញ្ចឹងហើយអានេះជាចំណុចមួយដែលខ្ញុំសម្គាល់ទេហើយពេលនេះកំណត់ថាលេខទូរស័ព្ទហ្នឹងថ្មីហើយអញ្ចឹងមានវាអាចនឹងមានបញ្ហាទៅលើការបង្កើត Gmail អញ្ចឹងខ្ញុំក៏មកធ្វើការ research ទៅលើចំណុចនេះនៅលើអ៊ីនធឺណិតហើយអត់សូវមាន resource ឲ្យយើង research ទេតែខ្ញុំឃើញមានជាសំណួរដែលគ្នាយើងបានសួរបងបងដែលគាត់ធ្លាប់បង្កើតមានបញ្ហាដែរក៏សួរទៅកាន់ Google អញ្ចឹងគ្នាយើងអាចមកមើលនៅក្នុង Google បានគឺមានបងប្អូនគាត់បានសួរសំណួរដូចខ្ញុំដែរនេះចឹងខ្ញុំឃើញមានសំណួរដែលបងប្អូនយើងបានសួរមួយដែរដែលគាត់បាននិយាយថាគាត់អត់អាចប្រើលេខទូរស័ព្ទខ្មែរក្នុងការបង្កើតនៅ Gmail account បានទេអញ្ចឹងហើយខ្ញុំក៏កំណត់សម្គាល់ថាបញ្ហានេះមិនមែនកើតឡើងតែមិត្តភក្តិខ្ញុំទេគឺអ្នកផ្សេងទៀតគឺជួបដូចគ្នាហើយខ្ញុំសាកមកបង្កើតលួនឯងហើយខ្ញុំតេស្តនៅមិញហ្នឹងខ្ញុំតេស្តមើលទៅខ្ញុំឃើញថាមាននៅវិធីសាស្ត្រក្នុងការបង្កើតដំបូងខ្ញុំអាចបង្កើតបានដោយ verify ទៅលើ Gmail របស់ខ្ញុំចាំមើលគ្នាយើងគ្នាអាចមើលបានខ្ញុំបង្កើត Gmail មួយនេះខ្ញុំទៅតែបង្កើតបានមិញទេដោយ verify ជាមួយនឹង Gmail របស់ខ្ញុំដែលមានហើយអញ្ចឹងណាហើយការបង្កើតទៀតសោកដំបូងគឺខ្ញុំអាច verify ជាមួយនឹង Gmail បានប៉ុន្តែជាខ្ញុំបង្កើតលើកទី2លើកទី3លើកទី4គឺវាអត់ឲ្យខ្ញុំ verify ជាមួយ Gmail ទៀតទេគឺវាឲ្យខ្ញុំ verify ជាមួយនឹង phone number តែម្ដងអញ្ចឹងវិធីចូលមកដល់ set នេះគឺយើងអាចធ្វើការផ្លាស់ប្ដូរ option ទៅ Gmail បានទេអញ្ចឹងមានវា automatic នៅពេលដែលយើងបង្កើតបើសិនជាវា load Gmail មកយើងក៏បញ្ចូល Gmail verify ទៅបើសិនជាវា load phone number មកយើងត្រូវបញ្ចូល phone number ដើម្បី verify ប៉ុន្តែកន្លែងនេះគឺខ្ញុំអត់អាចដាក់លេខទូរស័ព្ទដើម្បី verify បានទេបើសិនជាលេខទូរស័ព្ទខ្មែរដូចគ្នាយើងបានឃើញគឺនេះលេខទូរស័ព្ទច្រើនមែនតើខ្ញុំ verify 4-5 លេខហ្នឹងគឺអត់អាច verify បានទេហើយលេខទូរស័ព្ទខ្លះក៏ថ្មីលេខទូរស័ព្ទខ្លះក៏ជាលេខទូរស័ព្ទដែលចាស់ប៉ុន្តែយើងនៅតែអត់អាច verify បានហើយនៅពេលដែលខ្ញុំព្យាយាមអស់ច្រើនដងទៅខ្ញុំគាត់ថាប្រហែលជាបញ្ហាទៅលើលេខទូរស័ព្ទខ្មែរយើងមែនតើខ្ញុំក៏ព្យាយាមដាក់លេខទូរស័ព្ទមួយដែលជាលេខទូរស័ព្ទកូរ៉េនេះគឺវាដំណើរការធម្មតាអញ្ចឹងក៏យើងអាចកំណត់សម្គាល់បានថាលេខទូរស័ព្ទខ្មែរយើងគឺពិតជាមានបញ្ហាមែនហើយអានេះគ្រាន់តែជាការតេស្តផ្ទាល់របស់ខ្ញុំទេហើយខ្ញុំអត់ទាន់បានទទួលព័ត៌មានអីផ្សេងក្រៅពីនឹងទេបើសិនជាខ្ញុំអាចទទួលព័ត៌មានផ្សេងពីអ៊ីនធឺណិតឬក៏ពីខាងណាខ្ញុំនឹងធ្វើការអាប់ដេតជូនគ្នាយើងអានេះគ្រាន់ជាការតេស្តផ្ទាល់របស់ខ្ញុំដើម្បីឲ្យអស់ចង្អល់ឲ្យគ្នាយើងអស់ចង្អល់ដោយគ្នាយើងបានឃើញអញ្ចឹងគឺលេខទូរស័ព្ទ
នៅប្រទេសក្រៅគឺអូខេប៉ុន្តែលេខទូរស័ព្ទនៅប្រទេសយើងគឺ verify អត់បានទេហើយបើសិនជាគ្នាយើងចង់បង្កើត Gmail មែនគ្នាអាចព្យាយាមមកច្រើនដងទៅខ្ញុំគិតថាវានឹងអាច load ឲ្យយើង verify Gmail នៅពេលណាមួយព្រោះដូចខ្ញុំតេសអញ្ចឹងគឺលើកទី1វាឲ្យ verify Gmail យើងអាចបង្កើត Gmail បានដូចគ្នាយើងបានឃើញបង្កើត success ប៉ុន្តែលើកទី2លើកទី3លើកទី4គឺវាឲ្យ verify ជាលេខទូរស័ព្ទអញ្ចឹងអានេះវាអាចថាយើងអត់អាចកែប្រែកន្លែងហ្នឹងបានទេបើលេខទូរស័ព្ទវាអត់ verify គឺយើងបង្កើតឡើងបានតែម្ដងហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងសម្រាប់វីដេអូនេះដើម្បីបកស្រាយឲ្យគ្នាយើងបានដឹងជាព័ត៌មានឲ្យច្បាស់កុំឲ្យនៅមានការសង្ស័យអញ្ចឹងណាហើយបើមានព័ត៌មានអាប់ដេតអីខ្ញុំនឹងជូនដំណឹងទៅគ្នាយើងបន្តទៀតអូខេអរគុណច្រើនបាយបាយ